ប្រាប់ឲ្យចោលសម្រាមក្នុងធុងសម្រាមប៉ុន្តែអត់ចាំទេឥឡូវនាំមកដើររើសសម្រាមឲ្យដឹងប្រឹងម្ដងឲ្យដឹងថាពេលចោលផ្ដេសផ្ដាស់អ្នកដើររើសវាហត់មិនកាលពីនៅទូចទៅតែចេះដើរទេតាដូចជាទម្លាប់បានហើយមានខោទឹកនោមមានថងនំអីដឹងតែកាន់យកទៅដាក់ធុងសម្រាមតែដល់ពេលធំភ្លេចអស់អារឿងទុកដាក់សម្រាមហ្នឹងអ្នកណាទៅឈ្នះប្រាប់រាល់ថ្ងៃហើយឥឡូវចាំមើលបន្ទាប់ពីរើសសម្រាមហើយនៅចោលសម្រាមផ្ដេសផ្ដាស់ទៀតអត់ព្រឹកព្រលឹមឡើងយាយហេតាទៅវត្តបាត់ហៅសិពីសពរកាន់ឈើម្នាក់មួយមករើសសម្រាមគោលបំណងឲ្យគាត់កាន់ឈើហ្នឹងទុកឲ្យគាត់ឆ្កឹះសម្រាមដាក់កត្រកព្រោះអីអត់មានស្រោមដៃហើយក៏អត់មានកញ្ចាប់ដែរប៉ុន្តែពេលជាក់ស្ដែងគាត់មានឆ្កឹះកើតណាដៃលឿនជាងលះកាន់ផ្លាច់មានតែតាមនឹងសិនហើយចាំលាងដៃចេញវិញមករើសដំបងអត់សូវចង់ទេធ្វើមុខអេះអុញហ្នឹងតែដល់ពេលរើសបានសម្រាម4 10ចាប់ដើមរៀងសកម្មបន្តិចជាពិសេសស្អីពីដបងនៅឈរមើលទេឃើញសិពណ៌រើសសម្រាមឆ្កឹះសម្រាមអីហ្នឹងនៅដើរធ្វើកលឹងឆ្វែលចោលឆ្វែលឡើងតែបែបមើលឃើញសិពណ៌រើសដូចទៅចិត្តពេកបានដាច់ចិត្តជួយរើសឈើមួយនៅដៃហ្នឹងអត់មានឆ្កឹះសម្រាមទេលេងតែដៃប៉ាច់យកហើយរើសទាំងអស់ទាំងតូចទាំងធំឲ្យតែសិពីឃើញតែឲ្យម្ដាស់រើសនេះឲ្យរើសតែសម្រាមផ្លាស្ទិកទេសម្រាមភាគច្រើនមានពួកថងនំហើយជាមួយនឹងដបទឹកសុទ្ធរៀងពិបាករើសពេកបាច់បន្តិចព្រោះអីមេឃភ្លៀងតាមពិតត្រូវរើសពេលមេឃស្ងួតមិនស្រួលអត់ប្រឡាក់ដៃជើងតែធ្វើម៉េចបើនឹកឃើញថ្ងៃហ្នឹងហើយបើទុកថ្ងៃក្រោយខ្លាចភ្លេចស្រួលមិនស្រួលបបួលសិពីសិពណ៌មកអត់ព្រមមកទៀតណាមួយមេឃថ្ងៃនេះវាត្រជាក់ស្រួលផងសិពីសិពណ៌អត់ក្តៅហើយផ្លេចរើសនេះគឺរើសនៅតាមផ្លូវលបងមុខផ្ទះធម្មតា2 ខែ 3 ខែអីទើបខ្ញុំដើររើសម្ដងតែលើកនេះហៅសិពីសិពណ៌មករើសប្រហែលជារយៈពេលត្រឹម1 ខែកន្លះហើយរើសរាល់ដងរើសបានដល់2 កត្រកព្រោះអីរើសទាំងក្នុងលបងហើយនិងក្រៅលបងតែឥឡូវនេះរើសបានតែក្រៅលបងទេព្រោះអីរដូវវស្សាអញ្ចឹងក្នុងលបងទឹកលិចចាប់ដើមរើសបានពាក់កណ្ដាលផ្លូវសិពីសិពណ៌ចាប់ដើមសប្បាយចិត្តហើយឃើញអត់ថារើសសម្រាមសប្បាយអញ្ចឹងចាប់ដើមដើររើសលះលហួនហើយទៅដើមគ្នារើសទៀតឲ្យតែដឹងថាចូលចិត្តរើសសម្រាមអញ្ចឹងនាំចេញមករើសរាល់ខែតែអត់មានរឿងរើសក៏រើសហើយបោះចោលក៏បោះទេណាតិចនឹកឃើញថារើសសម្រាមសបាយហើយបោះសម្រាមចោលទៅពីហើយចាំរើសតាមក្រោយលេងអញ្ចឹងអីហត់លើដើមហើយទៅដើររើសចិត្តផុតលបងផ្ទះហើយសម្រាមក៏បានកន្លះកត្រកដែរប៉ុន្តែមិនដឹងថារើសអត់ទេព្រោះអីសម្រាមខ្លះវាកប់នៅក្នុងលបងអត់បានឆ្កឹះបដ ாய் សិពណ៌សិពីដើររើសតាណាស្រួលរើសទៅចាំមើលថ្ងៃណាមានពេលទិញកញ្ចាប់រើសសម្រាមឲ្យសិពីសិពណ៌ម្នាក់មួយទុកឲ្យតែថ្ងៃណាតនេនាំចេញមកដើររើសហើយតើតែធ្វើអញ្ចឹងឲ្យបានញឹកញាប់បន្តិចបានសិពណ៌សិពីចាំលេងបោះសម្រាមចោលផ្ដេសផ្ដាស់ព្រោះរាល់ថ្ងៃនេះល្អរាល់ថ្ងៃហើយស្ដីឲ្យក៏ស្ដីឲ្យរាល់ថ្ងៃដែរឲ្យតែឃើញចោលសម្រាមប៉ុន្តែពួកគាត់ធ្វើដូចអត់ដឹងហ្នឹងកំពុងតែសប្បាយរើឥឡូវរើផុតលបងមកផ្ទះហើយតម្រាំតែផុតហ្នឹងសិពីសិពណ៌ក៏ហត់ដែរព្រោះអីរើសម្រាមម្ដងមួយដើរចុះដើរឡើងយកមកដាក់កត្រកកំពុងតែរើហ្នឹងសិពីឃើញផ្កាក៏កាច់លេងហើយយកមកហុចឲ្យអ៊ីណានេះដោតសក់ឲ្យចេះស្រឡាញ់ផ្កាហើយចេះចង់ស្អាតទៀតតឥឡូវមកផ្លូវខាងបងផ្ទះម្ដងនៅតាមផ្លូវនេះអត់សូវមានសម្រាមទេខ្ញុំមកប្រាប់ឲ្យពួកគាត់ឈប់រើសម្រាប់ប៉ុណ្ណឹងសិនហើយប៉ុន្តែពួកគាត់ដើរទៅឃើញសម្រាមនៅតែអោនរើចូលលក្ខណៈធ្លាប់ដៃទើសភ្នែកឲ្យតែឃើញសម្រាមអត់ដើរហួសទេត្រឡប់មករើវិញហើយយូរទៅសម្រាមតូចមើលអត់ចង់ឃើញក៏អោនរើដែរតែប៉ុណ្ណេះទទួលបានលទ្ធផលបដាហើយនាំសិពីសិពណ៌ដើររើសម្រាមតែ4 10 ដងទៀតសិពីសិពណ៌ដឹងតែលេងចោលសម្រាមផ្ដេសផ្ដាស់នេះដល់វគ្គខ្ញុំទឿនទៅផ្ទះហើយព្រោះអីមេចាប់ផ្ដាំក្តៅហើយម្នាក់សិតតែអត់មានមួកតោះបានហើយកូនពៅឈប់រើសិពណ៌សិពីរើសម្រាមរួចហើយ